ពាក់ព័ន្ធទៅនឹងបញ្ហាសំរាមនៅក្នុងក្របខណ្ឌរាជធានីភ្នំពេញវិញម្ដងដែលជាថ្មីម្ដងទៀតសាលារាជធានីភ្នំពេញបានក្រារំលឹកដល់ប្រជាពលរដ្ឋដែលមិនទាន់បានបង់ថ្លៃសំរាមសូមរួមរន់ទៅបង់ថ្លៃសំរាមជៀសវាងការកត់ត្រាបំណុល មានប្រសាសន៍ប្រាប់ BTV នៅថ្ងៃទី16ខែកុម្ភៈនេះលោកមេភិក្ដីអ្នកនាំពាក្យសាលារាជធានីភ្នំពេញបានក្រារំលឹកដល់ប្រជាពលរដ្ឋមួយចំនួនមិនទាន់បង់ថ្លៃសំរាមនៅក្នុងខែមករានិងខែមុនមុនសូមរួមរន់ទៅបង់ថ្លៃសេវាប្រមូលសំរាមនិងសំណរឹងឲ្យបានទាន់ពេលវេលាត្រឹមខែកុម្ភៈឆ្នាំ2026ជៀសវាងរដ្ឋបាលរាជធានីភ្នំពេញកត់ត្រាជាប់ជាបំណុលលើពីនេះលោកក៏បានអំពាវនាវដល់ប្រជាពលរដ្ឋត្រូវចូលរួមថែរក្សាអនាម័យដ
ោកបានចូលរួមហើយលោកបានបង់ជារៀងរាល់ខែតាមតារាងតម្លៃរៀងៗខ្លួនរបស់គាត់គាត់ថាដល់ឡាយនៅសល់មានបងប្អូនយើងខ្លះគាត់នៅទាន់បានភ្ញាក់រលឹកទៅរដ្ឋបាលរៀងពេញបានបញ្ជាក់អំពីមិនតបបំពេញកាតព្វកិច្ចហើយវានៅតែរក្សាជាបំណុលទេមានន័យថាបងប្អូនរបស់យើងកុំយកច្រឡំថាបើយើងអត់បង់ទេចាំខែក្រោយចាំបង់បង់អត់ទេពេលណាដែលយើងបង់ឬក៏ពេលណាដែលយើងចាប់ដើមភ្ញាក់រលឹកបង់ក៏គេនៅតែទូទាត់ជាមួយនឹងអ្វីដែលយើងមិនទាន់បានផ្សាយសេវាសម្រាប់ដែរអញ្ចឹងបាទគេហៅថានៅបានកាប់ត្រាជាបំណុលនៃសេវាសម្រាប់អញ្ចឹងសូមឲ្យបងប្អូនរបស់យើងរស់រានទាំងអស់គ្នាចូលរួមទាំងអស់គ្នាទៅតាមភារកិច្ចនឹងខ្លួនទុកដាក់សម្រាប់ហើយនឹងបញ្ចេញមកឲ្យបានត្រឹមត្រូវតាមពេលវេលាហើយនឹងចូលរួមឲ្យបង់ថ្លៃសេវាផងដើម្បីឲ្យយើងមានលទ្ធភាពប្រើប្រាស់កញ្ចប់ថវិកានឹងសម្រាប់ទូទាត់ការងារពលកម្មក្នុងការប្រមូលកាកសម្រាប់របស់យើងនេះបានល្អប្រសើរចំពោះនីតិវិធីនៃការបង់សេវាប្រមូលសម្រាប់និងសំណរឹងរាជធានីភ្នំពេញពលរដ្ឋអាចប្រើប្រាស់លេខសម្គាល់អតិថិជន ID ដែលមាននៅក្នុងវិក័យប័ត្រអគ្គិសនីកម្ពុជាតាមមធ្យោបាយប្រព័ន្ធទូទាត់អេឡិចត្រូនិកតាមទូរស័ព្ទដៃឬក៏បញ្ចូលទូទាត់តាមធនាគារកាណាឌីយ៉ា AC Lida ហៅថា ABA និង Wing ជាដើមហើយកន្លងទៅនៅក្នុងឆ្នាំ2019រាជរដ្ឋាភិបាលកម្ពុជាគឺបានធ្វើកំណែទម្រង់នៃការគ្រប់គ្រងសម្រាមសំណរឹងនៅរាជធានីភ្នំពេញដែលបានលុបចោលនៅយន្តការនៃការប្រមូលថ្លៃសម្រាមតាមវិក័យប័ត្រអគ្គិសនីហើយបានរៀបចំឲ្យអតិថិជនបង់ប្រាក់ថ្លៃសេវាប្រមូលនិងដឹកជញ្ជូនសម្រាមសំណរឹងតាមប្រព័ន្ធអេឡិចត្រូនិកដោយស្វ័យប្រវត្តិព្រមទាំងដកហូតសិទ្ធិផ្ដាច់មុខប្រមូលសម្រាមពីក្រុមហ៊ុនសិនត្រីផងដែរជាលទ្ធផលនៃការធ្វើកំណែទម្រង់បច្ចុប្បន្នសាលារាជធានីភ្នំពេញបានសម្រេចជ្រើសរើសក្រុមហ៊ុនចំនួន3បែងចែកជាតំបន់ប្រមូលសម្រាមក្នុងរាជធានីភ្នំពេញដែលគ្រោងនឹងដំណើរការក្នុងអំឡុងខែឧសភាខាងមុខនេះក្រុមហ៊ុនចំនួន3នោះគឺរួមមានក្រុមហ៊ុន800 Super និងក្រុមហ៊ុន Global Action Fall in Rye ក្រុមហ៊ុន Global Action for Environment Investment Public Limited ចាក់បញ្ចាក់ម្ដងទៀតចាគឺជាក្រុមហ៊ុនបាទមានក្រុមហ៊ុន3ដែលត្រូវបានទទួលរ៉ាប់រងនៅក្នុងការប្រមូលសេវាសម្រាមដែលអនុញ្ញាតដោយសាលារាជធានីភ្នំពេញបាទហើយក៏មានសិទ្ធិប្រមូលសម្រាមនៅក្នុងខណ្ឌចំនួន5រួមមានខណ្ឌទួលគោកខណ្ឌរសីកៅខណ្ឌសានសុកខណ្ឌជ្រោចង្វានិងខណ្ឌព្រែកភ្នៅទី2ក្រុមហ៊ុន Matsuda Group មានសិទ្ធិប្រមូលសម្រាមនៅក្នុងខណ្ឌចំនួន5រួមមានខណ្ឌដូនពេញខណ្ឌ7មករាខណ្ឌពោធិ៍សាត់ជ័យខណ្ឌដង្កោនិងខណ្ឌកំបូលនិងទី3ក្រុមហ៊ុនសិនត្រីមានសិទ្ធិប្រមូលសម្រាមនៅក្នុងខណ្ឌចំនួន4រួមមានខណ្ឌចំការមុនខណ្ឌបឹងកេងកងខណ្ឌមានជ័យនិងខណ្ឌច្បារអំពៅអញ្ចឹងក្រុមហ៊ុនទាំង3នេះគឺមានដែនសមត្ថកិច្ចរបស់ខ្លួននៅក្នុងការប្រមូលសម្រាមភូមិសាស្ត្រចា៎បាទនានាទៅតាមការកំណត់របស់រដ្ឋបាលរាជធានីភ្នំពេញអញ្ចឹងសម្រាប់អតិថិជនបងប្អូនប្រជាពលរដ្ឋដែលមិនទាន់បានបង់ថ្លៃសេវាសម្រាមប្រចាំខែបាទអាចនឹងរុះរាន់ព្រោះថាមធ្យោបាយនៃការបង់សម្រាមនេះគឺងាយទេដោយសារតែមានកិច្ចសហការជាមួយខាងធនាគារឯកជនមួយចំនួនតាមទូរស័ព្ទដៃយើងអាចធ្វើការទូទាត់បានណាហើយតទុកយូរទៅវាខ្លាយទៅជាបំណុលដែលខាងរដ្ឋបាលរាជធានីភ្នំពេញហ្នឹងគឺនឹងធ្វើការកត់ត្រាបាទ